អ្នកភូមិទៅអ្នកអស់មកឃើញមនុស្សម្នាក់ចង់តាមផ្លូវហើយនៅមុខផ្ទះសុទ្ធតែទិញម៉ងហ្មងហើយឡើងស្ងាត់ជ្រាបភូមិគឺដោយសារតែអ្នកភូមិដើមចេះយើងដល់ដល់ច្រត់កាច់អ្នកភូមិទាំងអស់ត្រូវតែច្រត់កាច់នៅស្រែហើយចឹងទៅគេស្នាក់នៅនៅនឹងលើកលែងតែកូនក្មេងឯងត្រូវនៅចាំផ្ទះក្នុងភូមិហើយអ្នកភូមិដើមចេះយើងក៏មានជំនឿថាដាក់ទីងមោងនៅមុខផ្ទះគឺជួយការពារកុំឲ្យព្រាយបិសាចចូលមកបៀតបៀនឬក៏ចូលក្នុងផ្ទះពេលដែលពួកគេមិននៅក្នុងកំឡុងពេលច្រត់កាច់ទ្វារភូមិត្រូវបានបិទមិនអនុញ្ញាតឲ្យអ្នកណាគេចូលឬក៏អ្នកណាគេចេញពីភូមិបានឡើយតតែចាប់រដូវច្រត់កាច់ទៅគេបើកទ្វារមកវិញសម្រាប់ក្មេងៗដែលនៅផ្ទះត្រូវបិទទ្វារបឹងបង្អួចឲ្យជិតពេលយប់ឡើងមិនអនុញ្ញាតឲ្យចេញពីផ្ទះទេនេះគឺជាជំនឿរបស់អ្នកភូមិដើមចេកកំឡុងពេលច្រត់កាច់ចូលមិនមានអ្នកក្រៅមកចុះក្នុងភូមិកំឡុងពេលច្រត់កាច់ចឹងអើម៉ៃទិញនំពៀមួយ ហើយវិញតុកស៊ីយប់មែនទេ ហ្នឹងហើយយប់ឡើងគេមកជាមិនស៊ីអឺយប់ឡើងកំភ្លេចចាក់សោចាក់អីស្រួលហើយបិទទ្វារប្រអួយផងបាយចំពាក់ហ្នឹងដូចអ្នកក្រៅនឹងតែឃើញមកចូលក្នុងភូមិអញ្ចឹងសួស្តីបងកំឡុងវេចចូលកាត់អញ្ចឹងគេឲ្យអ្នកក្រៅចូលក្នុងភូមិណាបងឯងចាប់ទៅវិញមិនដល់ល្ងាចបងទៅវិញឲ្យហើយបងយប់ហ្នឹងគេបិទទ្វារលេងឯងចេញណា ឡានពួកខ្ញុំខូចនៅជាឯដារងដែលភូមិនៅក្នុងភូមិនោះឃើញមានមនុស្សសោះឥឡូវនេះហើយទៅវិញកុំតណែហើយសុំស្នាក់នៅសិនបានណាចាំពេលគេបែកទ្វារវិញពួកខ្ញុំនឹងទៅ OK អញ្ចឹងសារនៅតែខ្ញុំសឹងបានអញ្ចឹងមកតាមខ្ញុំមកចឹងតែខ្ញុំនៅរៀងឆ្ងាយរត់ហត់បន្តិចណានេះដល់តែខ្ញុំហើយចាប់ចូលមកមិនតន់យប់លឿនលឿនលឿនបងប្រុសអាចគេងលើសាឡុងបានហើយចាអាចគេងនៅក្នុងបន្ទប់របស់ខ្ញុំបានភូមិណាមចេកហើយមិនសិតតែទីងមកអញ្ចឹង តោះយើងទៅដើរលេង តោះតោះណាលេងណា ជុំហើយមិនឡានមកខូចកដាព្រៃចឹង ឈើមកយកចឹង តោះសាដើរទៅមួយចិត្តហ្នឹងក្រៃលោមានភូមិហើយគេមកជួយ នោះនៅនោះមានភូមិមួយភូមិណាមចេកហើយមិនសិតតែទីងមកអញ្ចឹង អូភូមិដើមចេកតើយើងចុះក្នុងសុគីមើល ភូមិឯងមានមនុស្សអញ្ចឹងឃើញតែទីងមកអូយណាមួយថ្ងៃនេះឃ្លានណាអឺមហូបតែយើងចូលញ៉ាំសិននេះ ញ៉ាំបាយបើមានអ្នកលក់ផងហ្នឹង យើងញ៉ាំសិនទៅឃ្លានចង់មកហើយញ៉ាំទុកលុយឲ្យគាត់ទេ OK ញ៉ាំម្នាក់ឯងចឹងបកឃ្លានផង OK ទុកលុយឲ្យគាត់ទៅយើងរៀបធ្វើដំណើរទៅទៀតឥឡូវធ្វើមិនទៀតបាទដើរមានជុំមនុស្សមួយហ្នឹងណាអឺ ចុះមកអូនចង់ជិះកង់ពួកយើង អូមីហោមិនមកឈោលលន់ដល់កណ្ដាលខ្ញុំចង់ខ្ញុំក្រាក្រាឲ្យហើយអាចគេងបានតែខ្ញុំមានរឿងសំខាន់មួយចង់ប្រាប់បើសិននេះជារដូវឆ្លកាត់អញ្ចឹងអ្នកភូមិគេទៅស្រែអស់ហើយមានតែកូនក្មេងឯងដែលនៅចាំផ្ទះអញ្ចឹងយប់ឡើងគេឲ្យជាងក្រៅណាយប់ហើយតោះយើងទៅគេងហើយវាតែឃ្លាននេះគេអត់លក់សោះអ្នកម្នាក់គេដេកលក់ស្ប៉ាប៉ះលេងនេះទៅរកឲ្យញ៉ាំនៅចក្រានបាយមើលសិននៅសល់ឲ្យគេញ៉ាំខ្លះណោះអីយ៉ាមានមីដែរតាស្រស់មីញ៉ាំហ្មងតាចាំបើប្អូនឲ្យវាមានខ្យល់ជាងចូលសិនចំមិនមានកូនក្មេងអង្គុយលេងក្រៅផ្ទះចឹង ហឹមហើយទៅតាណាណាព្រោះអត់មានណាគេនៅផ្ទះមើលម៉ែអូននឹងដឹងម៉ែអូនតាណាបាត់ហើយម៉ែអូនចំមកឯងចូលលំដូនចឹងយ៉ាត់ធ្លាម៉ែអូនព្រោះថ្នាក់ណាចូលទៅអឺចំមិនលិចបាត់ចឹងម៉ែអូនចំមិនលិចចូលព្រោះបានចឹងអុយឡើងភាកបើដល់មកគេស្មានចឹងឡើងភាកអត់ ហើយមកចេញមកក្រៅអញ្ចឹងគេអត់ចាញ់ទេណាតោះឆាប់ចូលក្នុងវិញ តែមុននឹងឃើញក្មេងមួយរត់មុនដូង ហើយជាសបាំងគ្នាអីព្រោះអីគេអត់ចេញពីផ្ទះផងហ្នឹងបើខ្លាចគេនៅហ្នឹងអញ្ចឹង តោះលឿនណាស់ថ្ងៃលិចហើយងាប់ចូលពីលើភ្នំអត់តន់អូយដេកតន់ចាយផងឥឡូវព្រឹកតែនេះអូយបងបងងើបលឿនមែនញាប់ទៅណាមែនបង យប់មិញ research ឃើញកន្លែងណាលេងនៅហ្នឹងស្អាតច្រើនណាអញ្ចឹងអាហ្នឹងប្រហែលជាចង់ដើរលេងឲ្យហើយកុំឲ្យខាតជើង ហ្នឹងហើយបងតែត្រូវមកផ្ទះវិញមុនថ្ងៃលិចណា bye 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 នៅភូមិនេះមានភ្នំខ្ពស់ស្អាតណាស់ណាផ្លូវខាងមុខដូចឃើញមានប្រាសាទតើយើងចូលមើលលេ អូតែសភាពនៅហ្នឹងស្អាតណាតោះថតរូបសិនអី អូមើលរូបចម្លាក់នេះឡើងស្អាតហ្មងណាដូចគ្រីបហ៎តើយើងដើរទៅមុខទៀតដូចឃើញមានកន្លែងហែលទឹកហ៎គួយមើលទៅជាមិនដឹងទេគឺថ្ងៃលិចស្អាតណាស់ណា ពួកអាឡ័យក៏ដើរលេងល្ងាចបាត់ហើយទៅតែមួយតន់ហើយខ្ញុំសាកដើររកមកទៅជិតនេះសិនក្រែងមានផ្ទះណាដែលគេឲ្យយើងស្នាក់នៅស្វ័យមួយយប់ មានតែមួយតែតែនឹងដូចតែគេទុកចោលយើងគួរចូលនៅអត់ជុំស្អីគេសសហោះហ្នឹង ចុះឥឡូវយើងសម្រាប់ចូលអត់ចុះ អូយមិនគិតច្រើនទេចូលហ្មងអត់មានចម្រង អូយតែគេបោះបង់ចោលឲ្យសិតតែពេញពីងមកអូយមើលនេះគេវាក្បាលខ្មោចហ៎ អូយកន្លែងស្អីហ្នឹងសិតតែក្បាលខ្មោចស្រយន់អញ្ចឹងអូហើយគេស្ងោស្អីគេក្លាប់ជើងនេះជុំស្អីគេសហោះហ្នឹង អានេះខ្មោចតើឆាប់រត់ឡើងមកលើមកលឿន អូយចន់លើក៏គួរឲ្យខ្លាចដែរមើលសិតតែប្រហោងដើរយ៉ាត់ធ្លាក់ ចុំឲ្យខ្មោចឡើងមកតាមទៀតតើយើងឆាប់រត់ឡើងទៅលើទៀត អូយផ្ទះនេះប្រហោងធំៗច្រើនហ្មងណាដើរក្របួសយ៉ាធ្លាក់ អឺស្អីគេ view ហ្នឹងពីសាសពបែកមួយលោកយើងនឹងក្រៅមើល ហើយជាគេនឹងសិតតែវិញ្ញាណតើយើងឆាប់រកផ្លូវចេញពីផ្ទះនេះលឿនតើមកចេញតាមដបូលទៅនេះដើរស្របួសយ៉ាធ្លាក់ អូយខ្ពស់ហាតែយើងលោតចូលតាមណា នេះចូលមកតាមមកនេះមកឆាប់ចូលមកលឿនមកយ៉ាខ្មោចតាមតាន់ អូយទីលោទៅបាក់ជើងឯង តើយើងឆាប់រត់ទៅលឿនមិនភ្លៀងមើលអីនេះព្រោះហើយមកជាប់ទៀតថាយើងគួរទៅផ្លូវណាអូយមកផ្លូវឃើញសោះអត់ដឹងផ្លូវណាទៅទេនេះអាជួយណាគ្នាហឺហឺបតនាបាត់ហើយចំអូសង្ស័យតែរកផ្លូវទៅផ្ទះចោលឯងបាត់ទៅអូសំណាងហើយរកផ្លូវមកភូមិឃើញទៅផ្ទះមើលសិនហើយមកដល់ផ្ទះហើយទៅរកមើលគ្នាតិចសិនបាក់គ្នាបាក់គ្នាខ្ញុំមកដល់ផ្ទះហើយ អូបងមកមិនដល់ទេហើយចុះណាចៃនោះ អឺអត់តមកដល់ទេខ្ញុំស្មានតែមកដល់ផ្ទះមុនខ្ញុំតា តែនៅអត់ឃើញម្នាក់គេមកផង ចឹងចេញទៅរកវិញសិន អឺឥឡូវយកហើយគេអាចជិះពីផ្ទះតែយ៉ាងស្អែកព្រឹកហ្មងអឺយ៉ាត់ដើរជ្រុលផ្លូវគ្នាឬក៏គាត់គេងទៅអ្នកភូមិវិញបាក់ អឺម៉ាញ់មិនចង់អាប់សុកសុកលើដើរបាត់គ្នាបាត់ហើយវិញផ្លូវបងដល់ណានេះហើយកន្លែងនេះមិនសើទីងម៉ងចឹងណាមកនិយាយមិនដល់មានទីងម៉ងសោះមកឥឡូវសើទីងម៉ងពេញហ្នឹងចឹងខ្ញុំក៏ទៅនឹងដើរតាមផ្លូវណាទៅណីនេះអាប៉ែនោះដើរដើររត់ចោលឯងបាត់ទៀតអឺស្លឹកចេញណាគេដើរពីក្រៅជុំមិនលឺច្បាស់ណាស់ដូចណាគេរត់មកពីក្រៅណាឃើញមានមនុស្សចឹងនេះចាប់រំផ្លូវផ្ទះវិញសិនរកឃើញសិន អឺមេឃព្រឹកហើយឆាប់ទៅរកគ្នាសិនអេព្រឹកហើយយើងមកប្រញាប់ទៅជួយរកគ្នា អូយដេកមិនតាន់ឆ្អែតផងណែ មកលឿនឡើង ចុះយើងទៅរកគាត់នៅម្ដុំណាទៅយើងមិនដឹងគាត់នៅណាផង អេយកមិញវិញនៅម្ដុំភ្នំហ្នឹងសាច់តែគ្នាដើររកមើល ម្ដុំនេះដល់ឃើញឯងសាកទៅមើលមុខទៀតមើល ជុំហើយផ្លូវនេះជប់មិញតែមានទីងម៉ងហើយមិនក៏ព្រឹកឡើងស្រួលទីងម៉ងមែន អេនេះសាកមកមើលនេះខ្ញុំឃើញអីហ៎ អឺរកឃើញហើយមែន អានេះស្បែកជើងឲ្យក្បូរគាត់មែននៅនេះមានឈាមហើយមានទីងមងចម្លែកខុសគេទៀតផែឆាយគាត់កើតជាទីងមងបាត់ឲ្យដឹងដោយសារគាត់នៅយប់មិញហ៎ ហើយនិយាយដែរយីមែនក៏ជាទីងម៉ងមែនអី ហើយមែនហើយដោយសារទីនេះរាល់ឆ្នាំអ្នកក្រៅមកសុទ្ធតែបាត់ខ្លួនទាំងអស់ហ្មងវ៉ាន់គាត់ឲ្យហ្មងទាំងអស់អញ្ចឹងមានតែកាត់គាត់ទៅ អូនត្រឡប់កុំនៅបានទេមានធ្ងន់បងអងវអូន អូយខ្ញុំនៅកន្លែងណាណាមិនចិត្តតែទៀងពីងសិតសម្បុកអីចឹងហើយមិនកម្រើកខខាចឹងអឺខ្ញុំនៅកន្លែងណាណាខ្ញុំកំពុងទៅអីណា ឯងនៅស៊ីមទៅនេះហើយគឺជាលទ្ធផលដែលឯងបំពេញច្បាប់ទីនេះដែលឯងហ៊ានលួចស៊ីសំណែនរបស់ទីម៉ងឥឡូវនេះយើងនឹងយកឯងទៅធ្វើជាសំណែនរបស់ទីម៉ងជំនួសវិញ Escucha las palabras de las brujas, los secretos escondidos en la noche, los antiguos dioses invocamos ahora la obra de la magia. ហើយនិយាយគ្នាហើយថាក្រោយពេលរដូវជ្រកាត់ចាប់នឹងត្រឡប់ទៅវិញទាំងអស់គ្នាចុះហើយដល់ពេលនេះទៅទាំងមិនបានវា ត្រឡប់វិញមកស្នេហ៍អើពួកដៃទៅហើយមិនភ្លេចសន្យា មិនហ่าមិនលត់អាចឥឡូវឯងបានឲ្យតែរដូវជ្រុលកាត់ចោលឲ្យសុបាយចិត្តហ្មងណាមិនហើយសារភាពប្រាប់គេនៅហ្នឹងតន់គេ single ប្រាប់គេឲ្យហើយអូ អាហ៊ានសារភាពខ្លាចគេដឹងថាយើងនៅក្នុងអាសាសនាដែលចូលកាត់ហ្នឹងណាគេមិនរត់បាក់កញ្ញាមិត្តភក្តិក៏មកធ្វើផង អូយតែខ្លាចស្អីអាហ្នឹងរឿងសម្ងាត់គ្មានណាគេដឹងកើតទេ Escucha las palabras de las brujas. អូយកុំគិតច្រើនតែអាប៉ែដឹងចូលជាសមាជិកភូមិដើមចេកដែរហើយ នោះនិយាយដើមមកដល់ហ្មងណា សួស្តីសួស្តី មកនឹងមកពីមើលភ្នោគេទៀតហ្មងបាច់គិតច្រើនទេរៀនសរុបខ្លួនរស់នៅភូមិដើមចេកហ្នឹងហើយទៀតចូលជាសមាជិកឯហ្នឹងពួកខ្ញុំក៏ជាអ្នកក្រៅដែរតែមកចុះក្នុងភូមិដើមចេកដូចតែគ្នាហ្នឹង ហ្នឹងហើយពួកខ្ញុំមិនសូវមានប្រវត្តិអញ្ចឹងដូចតែគ្នាណាអញ្ចឹងបើមានរឿងអីឯងមករកពួកខ្ញុំបាន អរគុណអ្នកទាំងពីរច្រើនហើយ និយាយថាកាទៀងអាហ្នឹងឆ្ងាញ់ហ្មងណាមែនទេ ហ្នឹងហើយយើងមករស់នៅភូមិដើមចេកយូរហើយសបោកឡៃដល់លេងចង់មកកណោដើមទាំងអស់ហ្នឹងនេះ 2 years later. ខ្ញុំជួយប៉ាប៉ាហាកៅអៅទៀតមកនេះមកម៉ាក់មក ឈប់សិនតែអ្នកឈ្មោះអី ចុះលោកឈ្មោះអី ក៏នៅ